សួស្តីអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់ Rotom Tech តើអ្នកមានទម្លាប់ចុច Clear RAM ឬ Clear All រាល់ថ្ងៃដែរឬទេមនុស្សជាច្រើនគិតថាវាជួយឲ្យទូរស័ព្ទដើរលឿននិងសន្សំថ្មប៉ុន្តែតើវាពិតមែនដែរឬទេថ្ងៃនេះយើងនឹងស្វែងយល់អំពីការពិតទាំងអស់គ្នាផ្នែកទី1 RAM ជាអ្វី RAM គឺជាអង្គចងចាំបណ្ដោះអាសន្នដែលប្រើសម្រាប់រក្សាទុកទិន្នន័យរបស់កម្មវិធីដែលកំពុងដំណើរការពេលអ្នកបើក Facebook YouTube ឬ Telegram ទិន្នន័យខ្លះនឹងត្រូវរក្សាទុកក្នុង RAM ដើម្បីឲ្យបើកម្ដងទៀតបានលឿន RAM ទំនេរមិនមែន